ក្រុមហ៊ុនជប៉ុនចំនួន388កំពុងវិនិយោគនៅកម្ពុជាគណៈទំហំពាណិជ្ជកម្មកើនដល់$230 លានដើមចេញពីកិច្ចទំនាក់ទំនងល្អក្នុងនាមជាប្រទេសដៃគូអភិវឌ្ឍបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាមានក្រុមហ៊ុនជប៉ុនចំនួន388កំពុងមានប្រតិបត្តិការអាជីវកម្មលើគ្រប់វិស័យស្របពេលដែលទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរបានបន្តសម្រេចបានប្រមាណ$230 លានតាមរយៈសំណេររបស់រដ្ឋមន្ត្រីការបរទេសជប៉ុនលោកមូទេគីតូស៊ីមីស៊ុដែលមកកាន់កម្ពុជាក្នុងដំណើរទស្សនកិច្ចនៅថ្ងៃទី21ខែសីហាឆ្នាំ2020នេះបានឲ្យដឹងថាថ្ងៃនេះខ្ញុំបានមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាជាលើកដំបូងក្រោយពីខ្ញុំបានទទួលតំណែងជារដ្ឋមន្ត្រីក្រសួងការបរទេសប្រទេសជប៉ុនកន្លងមកនេះខ្ញុំធ្លាប់បានមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជាប្រមាណលើករួចមកហើយហើយអ្វីដែលដិតជាប់នៅក្នុងចិត្តរបស់ខ្ញុំមិនអាចបំភ្លេចបាននោះគឺសម្រស់ថ្ងៃលិចមើលពីប្រាសាទអង្គរវត្តលោកមូទេគីតូស៊ីមីស៊ុបានបញ្ជាក់ថាកាលពីឆ្នាំ2014ក្នុងនាមជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មខ្ញុំបានមកធ្វើទស្សនកិច្ចនៅកម្ពុជាជាមួយនាយកប្រតិបត្តិនៃក្រុមហ៊ុនជប៉ុនជាច្រើនដើម្បីជំរុញការផ្លាស់ប្ដូរសេដ្ឋកិច្ចផងដែរក្រោយសង្គ្រាមស៊ីវិលនៅកម្ពុជាប្រទេសជប៉ុនបានរួមដំណើរជួយគាំទ្រដល់ដំណើរការស្វែងរកសន្តិភាពការស្ដារឡើងវិញក្នុងការអភិវឌ្ឍជាបន្តបន្ទាប់របស់ប្រទេសកម្ពុជាដែលនេះគឺជាមូលដ្ឋានគ្រឹះនៃចំណងមិត្តភាពនៃប្រទេសទាំងពីរហើយទំនាក់ទំនងនេះមានភាពស៊ីជម្រៅថែមទៀតក្នុងវិស័យផ្សេងៗដូចជានយោបាយសន្តិសុខសេដ្ឋកិច្ចវប្បធម៌និងការផ្លាស់ប្ដូរធនធានមនុស្សជាដើមបើប្រៀបធៀបជាមួយឆ្នាំ2014ដែលខ្ញុំបានមកធ្វើដំណើរទស្សនកិច្ចលើកមុនចំនួនប្រជាជនជប៉ុននៅកម្ពុជាបានកើនឡើង 2.2 ដងពី1,793 នាក់ដល់ 3,934 នាក់រីឯក្រុមហ៊ុនជប៉ុនកើន 2.7 ដងពី142ក្រុមហ៊ុនដល់388ក្រុមហ៊ុនចំណែកឯពាណិជ្ជកម្មទ្វេភាគីកើនឡើង 2.3 ដងកើនពី100លានដុល្លារអាមេរិករហូតដល់230លានដុល្លារអាមេរិកប្រជាជនកម្ពុជាដែលកំពុងរស់នៅប្រទេសជប៉ុនកើនឡើង 4.3 ដងពី3,436នាក់ដល់ 15,020 នាក់លោកបានបន្តឲ្យដឹងទៀតថាប្រទេសជប៉ុនបាននាំមុខក្នុងសហគមន៍អន្តរជាតិជួយដល់ប្រទេសដែលមានប្រព័ន្ធសុខាភិបាលមានកម្រិតដើម្បីទប់ទល់នឹង COVID-19 ចំពោះប្រទេសកម្ពុជាប្រទេសជប៉ុនកំពុងចូលរួមចំណែកតាមរយៈការផ្ដល់សម្ភារៈពេទ្យអាវពេទ្យសម្រាប់ការពារនិងស្រោមដៃជាដើមនៅខែកុម្ភៈកន្លងមកនេះនឹងការផ្ដល់បរិក្ខារវេជ្ជសាស្ត្រនិងកែលម្អមន្ទីរពេទ្យបង្អែកខេត្តសៀមរាបក្នុងទឹកប្រាក់ប្រមាណ4,200 លានយេនព្រមទាំងជំនួយបច្ចេកទេសនិងសម្ភារៈផ្សេងផ្សេងក្នុងទឹកប្រាក់ប្រមាណ1,000 លានយេនតាមរយៈអង្គការអន្តរជាតិផងដែរ